ចាក៏សូមលំអរកាយគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងមូលវត្តឡប់មកជួបគ្នាសារជាថ្មីនៅក្នុងតម្រុយឆ្នោតយួនប៉ហូនឹងអាថ្ងៃទី 20 ខែ 11 ឆ្នាំ 2020 ជូនពុកម៉ែបងប្អូនចាប៉ុន្តែមុននឹងចូលដល់តម្រុយឆ្នោតថ្ងៃទី 10 ចាថ្ងៃទី 20 យើងក៏លើកមកមើលតម្រុយឆ្នោតថ្ងៃទី 19 ទាំងអស់គ្នាចឹងសម្រាប់ថ្ងៃនេះគឺត្រូវប៉ាច់តែម្ដងពុកម៉ែបងប្អូនចាប៉ហូអាគឺចេញ 39 ចឹងយើងចូលលេខបុកមកគ្រាប់គឺ 39 ហើយនឹងប៉ហូចេញ 09 ចាចឹងគឺយើងចូលអូ 0 ចារិសានេះខ្ញុំបានឲ្យ 01 ចឹងយើងចូលអូ 0 សម្រាប់ប៉ហូចឹងសម្រាប់ថ្ងៃនេះយើងចូលលេខបុកប៉អានឹងចូលអូ 0 ប៉ហូចាចឹងកុំឲ្យខាតពេលយូរយើងចូលដល់តម្រុយឆ្នោតថ្មីរបស់យើងគឺថ្ងៃទី 20 ខែ 11 ឆ្នាំ 2020 ហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានចុចជឿ Subscribe នៅ Channel របស់នាងខ្ញុំក៏សូមចុចជឿម្នាក់មួយផងចារួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេនូថ្មីៗនិងមុនគេបងអស់ចឹងសម្រាប់លេខតូចសម្រាប់លេខតូចរបស់យើងគឺមានលេខ 89 ចាគុណតើចេះ6ខ្ទង់ទេបងប្អូនឯងហ្នឹងចាចា 23 79 51 9 គត់ ចានឹង 46 ហើយសម្រាប់លេខអូចឹងសម្រាប់លេខអូ បងប្អូនធ្វើការអូនៅខ្ទង់ 7 ចាខ្ទង់ 9 និងខ្ទង់ 40 ខ្លាញ់ខ្ទង់ណាអូខ្ទង់នឹងចាបើយកផ្សងសំណាងសម្រាប់ប៉ុះណាណាពុកម៉ែបងប្អូនចាហើយសម្រាប់លេខធំចឹងសម្រាប់លេខធំរបស់យើងគឺមានលេខ 832 ចា 141 ចានឹង 297 ចឹងនេះគឺជាតម្រុយឆ្នោតប៉ហូនឹងអាថ្ងៃទី 20 ខែ 11 ឆ្នាំ 2020 ពុកម៉ែបងប្អូនគឺអាចយកទៅផ្សងសំណាងបានចាចុងក្រោយជូនពរសំណាងដល់នឹងហេងៗទាំងអស់គ្នាសូមអរគុណសូមជម្រាបលា